ថ្ងៃនេះបានទៀនវស្សារបស់ពុទ្ធបរិស័ទបានប្រារព្ធនៅឯកេហដ្ឋានកន្លងទៅមួយខែហើយអញ្ចឹងសម្បត្តិសាដាក់នឹងទៀនវស្សាយកមិនតម្កល់ទុកនៅវត្តថ្ងៃនេះជាថ្ងៃអាសាឡហបូជាក៏បានវេនៅសម្បត្តិសាដាក់នឹងទៀនវស្សានេះមកដល់ប្រសង់ដែលកំចាំប្រវស្សាមានចំនួន31អង្គ mà ông mình chọn ông chọn á tao mạnh tao mạnh chọn đây mình chọn mạnh ông mạnh ông thế mà trường tiền mày nữa tao mạnh đấy làm đi à. Nên này bận tiền vào xa bằng phần tập bài sát bằng phần kia nó sẽ phát sát đặc hay nâng bị ឧបត្ថម្ភដល់ព្រះសង្ឃប្រើស្រ័យសម័យនឹងសម័យកូវីដព្រះសង្ឃនឹងមិនទៅវត្តទៅជួបញាតិញោមមិនបានញាតិញោមក៏វិលមកជួបលោកក៏មិនបានអញ្ចឹងព្រះតបរិស័ទឧបត្ថម្ភដល់ព្រះសង្ឃនៅថ្ងៃអាសាឡហបូជានេះព្រមបំរុងជួបព្រះវស្សាបីខែនៅសូមព្រះតបរិស័ទជិតឆ្ងាយអនុមោទនានៅកុសលផលបានក្នុងអនុមោទនានៃការចាំព្រះវស្សារបស់ព្រះសង្ឃ bây chạp bây chạp mà ông bây chạp á tao nó buồn chạp chị na tôi gì đúng không tôi lên vậy đó nó chậm chậm nó bực hiện nữa nè hiện luộc mà âm chậm rõ đấy rõ lặng đây ហើយមកតម្លៃស្រោចទៅខាងរបស់ព្រះគ្រូទៀតហើយថាមកព្រះគ្រូដែរជាញាតិខ្ញុំយើងជួយចំណាត់ចាប់អារម្មណ៍នៅក្នុងអារាមរបស់ព្រះគ្រូផងហើយថាជួយមើលពីពេញនៃ
Bye.